តងមកចូលរួមគាត់ថាកាលពីថ្ងៃទី8/28ចា៎បងរបស់គាត់នឹងបានជួបករណីគ្រោះថ្នាក់ចរាចរណ៍ឌួម៉ូតូដោយខ្លួនឯងតែម៉ូតូនឹងគឺខ្ចីអ្នកភូមិជិះទេចាខ្ចីម៉ូតូអ្នកភូមិអញ្ចឹងណាហើយគាត់ថាឥឡូវបងអូនរបស់គាត់នឹងគឺកំពុងតែសង្គ្រោះបន្ទាន់នៅខាងមន្ទីរពេទ្យរុស្ស៊ីតែដោយឡែកយើងថាម្ចាស់ម៉ូតូគេទៅយកម៉ូតូតែបលីអត់ឲ្យហើយគាត់មិនដឹងបានសួរបញ្ជាក់ថាចុះបងមានឯកសារមានអីត្រឹមត្រូវគាត់ថាមានទាំងអស់ឯកសារអីហ្នឹងគឺមានអស់លីងហើយតែសមត្ថកិច្ចអត់ឲ្យហ្នឹងដោយគាត់ឆ្លើយប្រាប់ថាចាំអ្នករបួសហ្នឹងចាញ់ពីបែបហ្នឹងគាត់ឲ្យហេតុផលអីបានគេបានត្រូវរងចាំវាបាក់ដែរបាទគាត់សួរដែរគាត់ថាពេលសួរទៅបលីដើរចាញ់គាត់ឆ្លើយតបឆ្លើយថាតែប៉ុណ្្នឹងទេហើយឥឡូវគាត់ឲ្យលេខខាងមេប៉ោះឥឡូវមិនដេតទៅពីដងបងប៉ោះអីអាឡូជំរាបសួរបងចាជំរាបសួរបងមេប៉ោះប៉ោះអីហ្នឹងប៉ោះរកាខ្ពស់លពូនៅប៉ោះរកាខ្ពស់ណាលពូចាអើច្រឡំលេខចាចាអឺមិនមែនមេប៉ោះទេគាត់លេពីងយកយើងតាក់តងទៅរកាខ្ពស់សុំលេខទូរស័ព្ទតាក់តងសួរនាំមើលរឿងហ្នឹងយ៉ាងម៉េចព្រោះវាអាចមានហេតុផលអីផ្សេងដែរឬក៏អត់ព្រោះលពូលោកអ៊ំសមត្ថកិច្ចមួយចំនួនគាត់ដូចថាមិនសូវជារបាយល្អិតល្អន់ទេគោលការណ៍ដល់គោលការណ៍ប៉ុន្តែយើងសង្ស័យបច្ចៈថាគោលការណ៍ហ្នឹងវាយ៉ាងម៉េចមានហេតុផលអីឬមានអីបន្ថែមអត់គាត់មិនរវល់នឹងឆ្លើយឆ្លងជាមួយនឹងយើងក៏មានតែជួនកាលគេអាចចង់ដែរព្រោះគេមិនទាន់ប្រកាសថាម៉ូតូនឹងច្បាស់ជាម៉ូតូម្ចាស់ផ្សេងអ្នកបើកបបផ្សឹងអីចឹងណាគេត្រូវមានវិធីនៃការការពារទ្រព្យសម្បត្តិអីចឹងទៅគេលោដល់ពេលចេះតែហុចចេះតែឲ្យដល់ពេលម្ចាស់ម៉ូតូដែលរបួសនឹងជិះមករករឿងទៅបានពីណាអ្នកដោះស្រាយហ្នឹងហើយមានពីណាមែនយើងកាន់តែឯកសារម៉ូតូតាំងបានទេណាអាហ្នឹងគេចង់វាច្បាស់លាស់អញ្ចឹងបងប្អូនរបស់យើងចាអញ្ចឹងឥឡូវនេះចាំមើលយើងតាក់តងទៅឲ្យលោកពូគាត់បកស្រាយលំអិតមើលថាតើរឿងហ្នឹងវាយ៉ាងម៉េចទៅវិញណាចាអញ្ចឹងចាំបន្តិចមនិតកំពុងឆ្លងឆ្លើយជាមួយហើយណាចាអញ្ចឹងចាំមើលគាត់ឆ្លើយបកមកថាយ៉ាងម៉េចវិញណាចាអញ្ចឹងលពូមេប៉ោះចាពួកគាត់ព្យាយាមផ្សាយឲ្យផ្សាយទៀតដាក់បន្ទុកទៅមេប៉ោះនឹងត្មងណាចាអាឡូចាចាចាលពូជួយភ្លឺតិចមើលពេលដែលគ្រោះពេលដែលគ្រោះថ្នាក់ភ្លាមគេអរលេងតែទៅគាត់ហ្នឹងតែដល់តែទៅគាត់អត់បាត់បារម្ភពីប្រព័ន្ធទេទទួលនាំតែម៉ូតូហ្នឹងវាខូចឯខ្លះហើយអ្នកដល់តាមអ្នកកាសែតគេមើលពីតែគ្នាអូចាចាចាតែចឹងយើងក៏បានហៅបានពេទ្យជាជំនះជូនទៅពេទ្យហើយក៏គាត់មកឲ្យគាត់ទៅមើលប្រព័ន្ធតោះចាគាត់ទៅពីទីយកតែម៉ូតូខ្ញុំបើសិនជាខ្ញុំឲ្យម៉ូតូទៅហើយមិនមែនប្រព័ន្ធទេប្រៃប្រព័ន្ធគេចយទៀតចាំបើខ្ញុំឲ្យម៉ូតូទៅគាត់ហើយវាខុសហើយអ្នកឈឺចាញ់មកទីម៉ូតូខ្ញុំបានទៅណាឲ្យនឹងខ្ញុំគិតចឹងហ្នឹងតែ2ថ្ងៃ3ថ្ងៃតែថ្ងៃហ្នឹងណាចឹងចឹងបានទៅមើលពេទ្យអ្នករងគ្រោះហ្នឹងកាលពីថ្ងៃទី28ហ្នឹងជាស្ត្រីទេណាលោកពូត្រីទេគាត់ត្រីទេហើយគាត់កំពុងសរៈនៅទីទី8ចុះបើសិនជាយើងឲ្យទៅគាត់ចុះបើអ្នកនោះចេញមកធ្វើម៉េចមកទៀងទៅទៀតត្រូវហើយចាកន្លែងហ្នឹងខ្ញុំបានណែនាំគាត់ថាឲ្យគាត់ទៅមើលអ្នកជំងឺសិនទៅកុំបញ្ញាទេម៉ូតូខ្ញុំអត់យកទៅណាទេខ្ញុំទុកឲ្យយាយខ្លួនខ្ញុំទៅអីត្រូវហើយចាខ្ញុំចង់និយាយអញ្ចឹងហើយចុះបើសិនជាបើគាត់គិតទៅវិទាតែម៉ូតូតែខ្ញុំទុកម៉ូតូនឹងធ្វើអីទៅគាត់អូចឹងគាត់តែជួយមើលត្រីហ្នឹងឲ្យជាទៅហើយឆៃឲ្យគាត់និយាយមកបាត់មកខាងនេះកបលឲ្យគាត់ទៅគាត់ជាក្តីចេញទៅមិនអីទៅក្តៅយកចាចាដល់អាចបានមកមើលគាត់អីនឹងហើយប៉ុន្តែគាត់យល់ថាគាត់មានឯកសារទៅទៀមទាគ្រប់គ្រាន់ហើយខាងប៉ុស្តិ៍មិនអោយអីចឹងណាឯកសារហ្នឹងមានមកហើយប៉ុន្តែគាត់ដាក់នៅផ្ទះជួលជាមួយនារីហ្នឹងហើយម្ចាស់ផ្ទះជួលអត់មានទំនាក់ទំនងដែរចុះឲ្យទៅម៉ូតូនឹងផ្ទះគាត់បងប្អូនជាមួយនារីហ្នឹងទៅធ្វើម៉េចអញ្ចឹងបានន័យថាពេលហ្នឹងប្តីអត់លវិលវល់ទេខ្វល់រឿងម៉ូតូចាឥឡូវខ្ញុំចង់និយាយថាឯកសារគាត់មានចាចាតែគាត់ឆ្នាក់នៅផ្ទះជួលទាំងពីរនាក់នារីហ្នឹងអូណាចាបាទហើយម្ចាស់ផ្ទះជួលអត់មានសញ្ញាថាត្រូវតែឲ្យទៅទេអូម្ចាស់ផ្ទះជួលក៏អត់មានឈ្មោះគាត់ហើយប៉ុន្តែគាត់នៅជាមួយនារីហ្នឹងថ្ងៃនារីកំពុងនៅពេទ្យ3ថ្ងៃហ្នឹង
ៃមិនដឹងគាត់បងខ្លួននឹងរួមគ្នាយ៉ាងម៉េចចុះគាត់យកម៉ូតូទៅគាត់ទៅបាត់ហើយគាត់មិនមែនអ្នកដកនៅអាកាសខ្ពស់ទេគាត់អ្នកសំណាក់ទេនៅតាមខេត្តណាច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 ុះគាត់យកម៉ូតូទៅបាត់ទៅនារីនោះឈឺមានណាមើលចាចាចាតែបាត់លុយណាចាញ់ឲ្យគាត់ចាញ់មកវិញគាត់ទាញម៉ូតូពីកលេសទៀតធ្វើមកចឹងរឿងវាចឹងហើយមួយថ្ងៃមកទាញខ្ញុំ3ដងខ្ញុំបញ្យល់ហើយខ្ញុំថាកុំតន់អូនទៅមើលតែមើលប្រពន្ធសិនហើយទៅបីហេងសុយហេងសុយក៏ដាច់នេះកំពុងឈឺចុះអ្នកទៅទាមទារម៉ូតូទៅជាមិនខ្មិចលពូទៅជាប្តីឯងក៏អ្នកណាប្តីតែប្តីហេងចុយរស់នៅជាមួយផ្ទះជួលហើយមិនមែនអ្នកស្រុកខ្ញុំទេស្រុកអ្នកតំណាងទេណាស់នៅដល់ដល់បាទចាវាមានហេតុផលអញ្ចឹងគាត់ថានៅដល់ហើយខ្ញុំធ្វើមិនចឹងគាត់ថាម៉ូតូនោះខ្ចីអ្នកបន្ទប់ជួលក្បែរគ្នាអត់ទេគាត់ជួលផ្ទះនៅមួយគ្នាអញ្ចឹងម៉ូតូនោះម៉ូតូគាត់ពីរអ្នកគ្នាគាត់ហ្នឹងគ្នាគាត់ហ្នឹងគាត់ថាគាត់ជាប្តីបើប្តីហេងចុយមិនមែនប្តីការធ្វើខ្លួនទេអូចាឆក់ក្ដៀតគ្នាមកតែចាំបើគាត់ដេកបែបពីហោចឹងហើយចុះបើយើងឲ្យទៅគាត់ទៅហើយគាត់មិនមែនអ្នកដកនេះហងហើយអត់មានអ្នកធានាតែគាត់យកតែម៉ូតូទៅគាត់ទៅទៅចោលអានោះនៅដេកបែបទៅមកយើងបានចាបរាឯកភាពលពូមានប្រសាសន៍នឹងត្រឹមត្រូវហើយចាព្រោះទោះបីថាមែនក៏ដោយក៏ត្រូវតែមានការឆ្លើយមកអឹសពីខាងបែកភាពនារីរងគ្រោះនឹងសិនដែរនារីហ្នឹងបាក់ឲ្យគាត់ឆ្លើយមួយម៉ាត់មកគាត់ប្រាប់ឲ្យអត់ខ្ញុំការពារទុកមុនដែរចាចាចាតែសំខាន់គឺនារីនឹងឃើញលោបានម៉ូតូទៅខាងប្រុសប្រុចបាត់អាសេវាកម្មថ្លៃព្យាបាលពេទ្យឯណាអ្នកចាញ់ហើយទៅពេទ្យទីចាគាត់ឈឺបងទៅពីណាអូត្រូវឲ្យលពូគិតអញ្ចឹងត្រូវឲ្យគួយឯកភាពចាបាទបាទចាខ្ញុំទៅទុកទៅអីទុកម៉ូតូទៅអីជាងនេះកន្លែងខ្ញុំហ្នឹងអូពួកអីគាត់តាក់តងមកនេះថាអះអាងថាជាបងរបស់ម្នាក់ស្រីហ្នឹងហើយថាប្អូនស្រីគាត់នឹងចេញម៉ូតូគេយកទៅជិះឲ្យគ្រូថ្នាក់ហើយដល់ពេលហើយគាត់ឲ្យម្ចាស់ម៉ូតូនឹងយកឯកសារទៅហើយតែសមត្ថកិច្ចអត់ឲ្យតែការប៉ិតម៉ូតូនឹងទៅប្តីប្រពន្ធរបស់គាត់នឹងទេបាទបាទបាទចាចាយល់ហើយចាឯងអ្នកគាត់កាន់ឯកសារមកមានអ្នកមក600ម្នាក់ខ្ញុំគាត់ថាឥឡូវបើឲ្យហ៊ានធានាអត់ឥឡូវខ្ញុំបកលឲ្យគាត់ទេខ្ញុំអត់ហ៊ានធានាទេដឹងគាត់នៅណាបងយកគេមកធានាថែមហើយចឹងខ្ញុំមិនហ៊ានចាចាត្រូវហើយឲ្យចាំមកបន្តិចទៀតទៅហើយខាងស្រីដឹងខ្លួននិយាយគ្នាកើតសិនដែរទៅចាំវាថាវាច្បាស់លាស់ទាំងអស់គ្នាណាលោកពូបាទបាទចាចាចា3ថ្ងៃតាំងថ្ងៃហ្នឹងថ្ងៃ28 28ថ្ងៃត្រង់ម៉ោង1ហ្នឹងរ៉ែណាចាចា28 29 30ថ្ងៃ1 4ថ្ងៃ4ថ្ងៃតាំងថ្ងៃចាចាតែ3 4ថ្ងៃទេអីបកខំទៅបកខំហ្នឹងខ្ញុំវាឆ្ងល់ដែរហ្នឹងខ្ញុំខ្លាចតែបកខំអញ្ចឹងលុយយកម៉ូតូទៅបាត់ហ្នឹងទៀតឯងទៅនេះនឹងចោលទៅចាចាបាទបាទត្រូវឲ្យលពូធ្វើអញ្ចឹងគួយគ្រប់ត្រឯកភាពនឹងយល់ស្របចាចាចាអរគុណច្រើនអញ្ចឹងចាំពេលខាងស្រីច្បាស់លាស់ធំត្រូវសិនទៅណាចាអត់ទេគេធ្វើការអញ្ចឹងត្រូវហើយខ្ញុំឯកភាពអរគុណច្រើនលោកពូមេប៉ោះអនុញ្ញាតស្គាល់ឈ្មោះផងតែខុនណារិតខុនណារិតចាលោកពូមេប៉ោះរកាពោះចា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 អរគុណសុខសប្បាយលោកពូណាសម្រាប់ការចូលរួមឆ្លើយតបចាចាអរគុណច្រើនណាស់បងប្អូនហើយមកយាយភិក្ខីខាងនោះតតមអត់តមានតេតងឲ្យគាត់អនអែនេះចាំមើលឲ្យថាមនិតចេះថាចាំមើលសលេងគាត់ឆាតមកកាំងស្ញាញ់ចាចាគាត់ថាម៉ូតូហ្នឹងគឺម៉ូតូមិត្តភក្តិហើយគាត់ផ្ញើទាំងរូបម្ចាស់ម៉ូតូផ្ញើទាំងរូបប្អូនរបស់គាត់ដែលដេកនៅមន្ទីរពេទ្យពួកអ្នកដែលគាត់តាក់ទងមក ABC យើងដំបូងហ្នឹងដែលមនិតទទួលគាត់តាម Telegram ហ្នឹងគាត់អះអាងថាគាត់ត្រូវជាបងត្រូវជាបងដែលអ្នកដេកពេទ្យហ្នឹងណាបន្ទាប់មកបានគាត់ឲ្យលេខវិសុយើងហ្នឹងទៅខាងម្ចាស់ម៉ូតូនេះហើយម្ចាស់ម៉ូតូហ្នឹងគឺប៉ັດជាដូចបងសមត្ថកិច្ចនិយាយមែនត្រឿន3 4ដងហើយមកប៉ុណ្ណឹងណាហើយមនិតក៏ថាបងឯងចាំមើលសិនមើលស្ដាប់វិសុស្ដាប់អីសិនព្រោះដោយសារយើងក៏មានបន្ទាន់វិញរៀងច្រើនរៀងអីដែរអញ្ចឹងណាចាចាហើយគាត់ថាត្រូវជាមិត្តភក្តិឲ្យខ្ចីទៅជិះហើយដំបូងយើងគិតថាអីសមត្ថកិច្ចគេមកអន់តោអញ្ចឹងក៏លោកមានរឿងអីផ្សេងឯងក៏លោកគាត់មានដួលតែឯងគាត់ថាដួលខ្លួនឯងនេះឥឡូវយើងមកស្ដាប់សលេងដែលគាត់ឆាតមកហ្អីបងមានចងល់ចង់សួរបងចេះថ្ងៃមុនបងខ្ញុំហ្នឹងវាមានគាត់ថាចាចូលដួលម្ល៉េះ
ហើយគាត់ចេញតោមាត់ភ័ក្រគាត់នៅក្បែរនឹងយកទៅជិះតោមាត់ភ័ក្រហើយយើងតោមាត់ភ័ក្រហ្នឹងតោប្តីចាំលោកចាក់សាមីគាត់គាត់លេងនឹងមិនបងគាត់ក៏មកតោគាត់មកទីទីនេះរបួសរងខ្លួនខ្ញុំយកនេះមកគេអត់ដែរតាមនេះមិនកុំហ៊ានទៅនេះបងវានឹងចាំតោហ៎បងហើយគាត់នេះអ្នករបួសបងឯងមកលើនៅទៅរស៊ីមិនទាន់ដឹងខ្លួនហ្នឹងបងវាសុំឲ្យតោនេះបងមើលគេព្រមចាំតោវាមានអាចសារគាត់តោគាត់បងវាអាចសារគាត់មានគាត់តែមិនបងចាគាត់ថាមាត់ភ័ក្រដល់ពេលគាត់ដឹងអញ្ចឹងបានពូមិនប៉ុះក៏ថាប្តីដែរតែប្តីហក់លូនហ្នឹងហើយអើអាចឲ្យតានីរឿងហ្នឹងឲ្យខាងស្រីមកអាអាងថាបងស្រីហ្នឹងមិនដឹងបងស្រីមែនឬក៏មែនអាមិនដឹងទេចាព្រោះពីរនាក់ហ្នឹងមកជួបបន្ទប់នៅជាមួយគ្នាហើយខាងស្រីជិះម៉ូតូទៅហ្នឹងវាគ្រោះថ្នាក់ដល់តែពេលគ្រោះថ្នាក់ខាងអ្នកដែលគេបានឃើញហ្នឹងព្យាយាមតំណែងតំណងរលែកក៏តាក់តងទៅខាងប្រុសហើយខាងប្រុសហ្នឹងពេលភ្លាមភ្លាមហ្នឹងឃើញបងមេប៉ោះគាត់និយាយថាមិនបានសួរនាំថាខាងស្រីហ្នឹងយ៉ាងម៉េចយ៉ាងម៉េចទៅគ្រោះថ្នាក់របួសមិនមិនទេតែសួរថាម៉ូតូមិនហើយអាពេលភ្លាមភ្លាមគ្រោះថ្នាក់ហ្នឹងអាពេលភ្លាមភ្លាមគ្រោះថ្នាក់ធម្មតាគ្រោះថ្នាក់ចឹងគេមិនទេហ៎សាច់ញាតិបងប្អូនណាចឹងគេតាក់តងទៅហ៎ហ៎អាអូនឯងត្រូវមិនស្គាល់នារីរងគ្រោះជាម៉ូតូចេះចេះចេះណាធម្មតាយើងប្តីប្រពន្ធមនោសញ្ចេតនាចុះមិនហីប្រពន្ធខ្ញុំមិនឬក៏សង្សារខ្ញុំមិនឬក៏ប្អូនខ្ញុំវាមិនទៅហើយចេះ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 ណាចាព្រោះយើងស្រឡាញ់មនុស្សយើងមិនស្រឡាញ់របស់ហីមែនទេចាដល់តែពេលហើយគេតាក់តងទៅហ្នឹងមិនប៉ោះថាអត់មានសួរនាំថាម្នាក់របួសហ្នឹងយ៉ាងម៉េចយ៉ាងម៉េចទេសួរថាម៉ូតូមួយយ៉ៃម៉ូតូមួយយ៉ៃយល់ហើយយល់ហើយអូខេអូខេអាហ្នឹងមួយដែលធ្វើឲ្យសមត្ថកិច្ចគេចាប់ថ្នាក់មួយណូតចូលក្នុងវងកញ្ចក់ណាអញ្ចឹងក៏បានបញ្ជូនអ្នករបួសហ្នឹងក៏ទៅកាន់មន្ទីរពេទ្យម្ដងថ្ងៃនេះបញ្ជូនថ្ងៃទី4ហើយចាអញ្ចឹងបន្ទាប់ពីខាងស្រីនឹងចូលទៅសម្រាប់ព្យាបាលនៅមន្ទីរពេទ្យគឺមានអ្នកមកទៀមទាថាជាម្ចាស់ម៉ូតូមានឯកសារចេះអញ្ចឹងមិនមែនមេប៉ោះគេបដិសេធចោលផ្ទាល់ភ្លាមភ្លាមទេគេសួរតំណាថាអូនឯងមកទៀមទានឹងចុះទីស្តាំងអាស័យដ្ឋានរស់នៅរកាខ្ពស់នឹងម្លុកណាផ្ទះសំបីនៅកន្លែងណាដើម្បីមានទីលំនៅច្បាស់លាស់អចិន្ត្រៃយ៍តែជាក់ស្ដែងគឺទាំងប្អូនស្រីដែលរងរបួសទាំងអ្នកដែលអះអាងថាជាម្ចាស់ម៉ូតូគឺនៅបន្ទប់ជួលខាងរកាខ្ពស់ហ៎អញ្ចឹងគេសួរនាំទៅដល់ម្ចាស់ផ្ទះជួលទៀតអ្នកបងមេប៉ោះជំរាបមកនេះអញ្ចឹងក៏សុំឲ្យបងមេប៉ោះនឹងជួយឲ្យគេជួយផ្ដិតមេដៃធានាថាមនុស្សនឹងពិតជានៅនឹងហើយយកម៉ូតូទៅបើសិនជាមានបញ្ហាអីកើតឡើងសុំឲ្យម្ចាស់ផ្ទះជួលនឹងជួយទទួលខុសត្រូវចាផ្ដិតមេដៃធានាផ្ដិតមេដៃធានាម្ចាស់ផ្ទះជួយធានាមិនអត់ទេអត់ដែរស្គាល់ទេគាត់តែជួលឲ្យនឹងតែមិនអាចធានាបានទេហ៎ហើយអ្នកដែលនាំភាគីអះអាងថាជាម្ចាស់ម៉ូតូហ្នឹងមានបំណងទៅយកម៉ូតូពីខាងប៉ុស្តិ៍រកាខ្ពស់ហ្នឹងណាក៏ខាងមេប៉ុស្តិ៍គេអះអាងធានាឲ្យដែរឲ្យតែបុគ្គលនឹងផ្ដិតមេដៃធានារកឲ្យម៉ូតូវិញប៉ុន្តែអ្នកនាំទៅនឹងអត់ព្រមផ្ដិតមេដៃទៀតមិនហ៊ានធានាមិនហ៊ានធានាទៀតឃើញវាមានកលៈជាច្រើនដែលចាប់ថ្នាក់មិនឲ្យគេទុកចិត្តបានទេបងប្អូនហើយជាក់ស្ដែងប្អូនប្រុសនឹងហើយនឹងខាងស្រីនឹងបើនិយាយទៅថាគូសង្សារស្នេហាប្តីប្រពន្ធជាមួយគ្នានឹងអញ្ចឹងបើទោះជា3ជាម្ចាស់ម៉ូតូប៉ាត់អីប៉ាត់ប្រាច់សម្រាប់ខ្ញុំខ្ញុំក៏ធ្វើការដោយពូមេប៉ោះដែរអត់អនុញ្ញាតឲ្យទេពូខ្លាចអ្នកជំងឺគាត់ចេញព្រោះមិនក៏មិនទៅលវលអ្នកជំងឺហើយចាំអ្នកជំងឺនឹងចេញពីប៉ាត់អ្នកបានម៉ូតូចេញទៅបាត់ទៅបើវាមានតែ2អ្នកហើយវាមកជួលផ្ទះគេនៅនឹងនឹងអត់មានម៉ែអើផងនឹងខាងស្រីទៅនៅផ្ទះជួលមួយខាងប្រុសនឹងហើយវាគ្រោះថ្នាក់អញ្ចឹងហើយអានឹងបានម៉ូតូដាក់មេប្រុយរត់បាត់ទៅចា៎មិនខាងស្រីនឹងវិញវាន់ហើយទេហើយអ្នកដែលទេមកអាអាងថាបងស្រីនឹងប៉ាត់ប្រកាសថាបងស្រីមែនអត់អឺអើច្បាស់បើថាបងស្រីមិញហើយម៉ែអើខ្លួនឯងទៅជួបជាមួយនឹងមេប៉ោះតាមិនអត់មានម៉ែអើប្រកាសចេញមុខទៅសួរឬក៏បងប្រកាសនឹងចេញមុខទៅជួយនិយាយអាអាងស្រួលជាមួយនឹងខាងសមត្ថកិច្ចនេះកន្លែងនឹងសមត្ថកិច្ចគេធ្វើការការពារអ្នករងគ្រោះទេហើយឥឡូវគាត់ថាឲ្យតើខាងស្រីនឹងដឹងខ្លួននិយាយអឺអាវឯកភាពឲ្យគាត់ឲ្យឯម៉ូតូនឹងគាត់យកតនាគាត់ទេចា៎នេះតនឹងខ្ញុំគ្រប់ត្រួតតែមួយចង់តែមិនចង់យើងធ្វើការការពារទុកមុននេះហើយចុះបើចេះតែឲ្យអាងឯកសារអាងអីមែនតែអាអ្នកដែលជិះក្នុងវាអត់តន់ថាអីវាងើបមកវាតវ៉ាប្តឹងប្រដៅសមត្ថកិច្ចហើយសមត្ថកិច្ចទៅធ្វើមិនទៅអត់មានអ្នកធានាអត់មានអ្នកដោះស្រាយហេតុរយណាឬបើវាអត់មានទីលំនៅច្បាស់លាស់នៅខាងរកាខ្ពស់មិនមែនជាប្រជាពលរដ្ឋនៅទៅនឹងផងហ្នឹងគាត់នៅមកស្នាក់អាស្រ័យជួលផ្ទះនៅហ្នឹងអាហ្នឹងគេប្រកាសការពារអញ្ចឹងហើយអ្នកដែលមកទៀមទីម៉ូតូហ្នឹងគឺជាដៃគូរបស់ខាងស្រីហ្នឹងតើដៃគូដៃកង់ជាមួយគ្នាហ្នឹងចឹងមានមិនរវល់អ្នករបួសរវល់តែម៉ូតូអឺ